បាទសូមជម្រាបសួរអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំមានបាទលំហាត់សមីការ export ក្នុង shell បាទដើម្បីចែករំលែកទៅអ្នកទាំងអស់គ្នាអញ្ចឹងកុំឲ្យខាតពេលវេលាយូរមុននឹងចូលលំហាត់ខ្ញុំបាទសូមរំលឹករូបមន្តមួយបាទទៅអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសូមរំលឹកគឺកាលណាគឺមាន a សេគុនតូនបាទ a សេគុនតូនគឺស្មើ1ដែល a ហ្នឹងខុសពី0បាទគឺលក្ខខណ្ឌ a ខុសពី0ហើយមួយទៀតកាលណាគេមានបាទ a សេគុនអឹមទៅលើ a សេគុនអិនគឺស្មើនឹង a សេគុនអឹមដល់អិនបាទដែល a ខុសពី0បាទកាលណាលក្ខណៈនេះផុសចែកកាលណាគេមានគោលដូចគ្នាអញ្ចឹងនោះគេបានបាទសេគុនដកសេគុនមានន័យថាសេគុននិភិយកដកនឹងសេគុននិភិបាយដោយរក្សាគោលនៅដដែលបាទអញ្ចឹងដើម្បីឲ្យច្បាស់ក្នុងការបាទប្រើរូបមន្តទាំងពីរហ្នឹងអញ្ចឹងខ្ញុំសូមជូនលំហាត់ទៅអ្នកទាំងអស់គ្នាបាទលំហាត់គឺចូលកិច្ចនានតម្លៃខាងក្រោមកគឺ2សេគុន2020នៅលើ2សេគុន4ហើយខគឺបាទ a សេគុន2025នៅលើ a សេគុនបាទសេគុន4ហើយកគឺ2016សេគុន0ខគឺបាទឬការ៉េនៃ2016នៅលើ2017សេគុន0បាទកុំឲ្យផាក់ពេលវេលាយូរអញ្ចឹងតាមដានដំណោះស្រាយជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទដំណោះស្រាយអសកគឺ2សេគុន2020នៅលើ2សេគុន4បាទអញ្ចឹងអ្នកទាំងអស់គ្នាពិនិត្យមើលឃើញថាវាមានលក្ខណៈពិសេសគឺគោលវាដូចគ្នាអញ្ចឹងយើងយកសេគុនដកសេគុនមកបាទគឺគេបាន2សេគុន2020ដក4បាទតទៅមកយើងដកសេគុននឹងមកអញ្ចឹងវាស្មើនឹង2សេគុន2016បាទអញ្ចឹងចម្លើយវាប៉ុណ្ណាបាទគឺយើងអនុវត្តរូបមន្តនេះរូបមន្តទី2នេះបាទហើយខគឺ a សេគុន2025អីសំទោស a សេគុន25 a សេគុន25លើ a សេគុន4បាទអញ្ចឹងឃើញវាថាគោលវា a ដូចគ្នាអញ្ចឹងយើងដកសេគុននឹងសេគុនមកកាលណាប្រមាណវិធីចែកនឹងអញ្ចឹងវាស្មើនឹង a សេគុន2025បាទសំទោស a សេគុន25ដកនឹង4អញ្ចឹងវាស្មើនឹង a សេគុន2021បាទគឺជាចម្លើយហើយកគឺ2016សេគុន0បាទ2016សេគុន0អញ្ចឹងយើងប្រើប្រាស់រូបមន្តទី1នេះឃើញថា a វា2016ហើយខុសពី0អញ្ចឹងយើងបំពេញលក្ខខណ្ឌនៃរូបមន្តទី1អញ្ចឹងកាលណាវាសេគុន0គឺស្មើមិនស្មើនឹង1បាទហើយខបាទខគឺឬការ៉េនៃ2016ទៅលើ2017ទាំងអស់ហ្នឹងសេគុន0ក៏ស្មើ1ដែរបាទពីព្រោះ a របស់យើងគឺកាលណាខុសពី0ហើយសេគុន0បាទអញ្ចឹងវាស្មើ1ចំណុចបាទអរគុណចំពោះការតាមដានទស្សនារបស់អ្នកទាំងគ្នាអញ្ចឹងដំណោះស្រាយលំហាត់របស់ខ្ញុំគឺចប់តែប៉ុណ្ណឹងមុននឹងបញ្ចប់ខ្ញុំសូមឲ្យអ្នកទាំងគ្នាបាទព្យាយាមបាទទន្ទៃរូបមន្តទាំងហ្នឹងឲ្យចាំក៏ដូចជាចេះប្រើប្រាស់រូបមន្តបាទឲ្យត្រូវស្រាវជ្រាវរៀនធ្វើលំហាត់សាលឡើងវិញឲ្យបានច្រើនបាទដើម្បីឲ្យយើងមានភាពងាយស្រួលក្នុងការធ្វើលំហាត់បាទផ្សេងៗជាច្រើនទៀត
បាទសូមអធិស្ឋាននៅរាល់កំហុសខុសឆ្គងនៃការបញ្យលរបស់ខ្ញុំបាទបាទសូមជួយ Subscribe Channel ខ្ញុំបាទផងដើម្បីទទួលបាននៅចំណេះដឹងគណិតវិទ្យាថ្មីៗបាទសូមអរគុណសូមជម្រាបលា